ជួបខ្ញុំពីអ្នកបងប្អូនដងទៀតហ្នឹងថ្ងៃហ្នឹងមានកពឹសបងគឺយើងបងខ្លួនឯងនៅមុនធ្វើការហូបខ្ញុំសូមរំខានបងប្អូនទាំងអស់គ្នាជួយចុច like subscribe ហើយនិង share ផងអរគុណបងប្អូនទាំងអស់គ្នាកុំដាក់ចិត្តអស់ម្លងណាញ៉ាំទាំងអស់គ្នាបងខ្លួនឯងកពឹសតែដីហើយមាននេះមកទេអានេះបង100ហើយมันก็ไม่หนาวนะหมายจะลวกเอาเนื้อเชือดอ่ะไงตัวเธอไงงานมาก่อนmà phải đặt quay em mà nè ôi rồi anh ấy hẹn ăn rồi chứ được ăn thì vui tàn tâm năng nào á mấy cái mình ngọt nè rồi dừng bye bye mọi người have a good night con bye bye